ចឹងអរគុណណាញោមប្រុសញោមស្រីជើញពីភ្នំពេញមកបំពេញបុណ្យរដូវកាលកាន់បិណ្ឌនៅខេត្តពោធិ៍សាត់ហើយឆ្លងកាត់ឈៀងចូលមកកាន់វត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យក៏សូមឲ្យបានសម្រាប់ជាបុណ្យជាកុសលទៅដល់បព្វការីជនមានជីដូននីតាមកកងទាំងអស់ដែលបានបាយកាយរំលែកខណ្ឌទៅកាន់លោកខាងមុខហើយនោះក៏សូមអញ្ជើញអ្នកទាំងអស់នោះមកទទួលនៅបុណ្យកុសលអដ្ឋធម្មនិញ្ញផលដែលកូនចៅបានធ្វើក្នុងថ្ងៃនេះហើយក៏សូមមេក្រោយឲ្យពោឲ្យជ័យឲ្យកូនចៅប្រុសស្រីមានសុខភាពល្អមានអាយុយឺនយូរដើម្បីបានធ្វើបុណ្យឲ្យបានច្រើនហើយក៏សូមមេក្រោយឲ្យពោឲ្យជ័យឲ្យកូនចៅរកទទួលទានកាត់កាលវេលកុំតិចតជុំសុខដុមរមនាគ្រប់ក្រុមគ្រួសារនិងទីបំផុតសូមបានរួចផុតចាក់ទុកកុំបីឃ្លៀងឃ្លាតខ្លាជាបការៈដតីឡាយសូមអនុមោទនីមេដាបៃដាកូនគ្រូឧបជាយាចាកូនយាតកា7សណ្ដាននោះនៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមេផលកុសលកានកានសូមសោកសាមសានដល់ឋានផុតទុក្ខទេវាកន្តវានិវេតយងសាពេលោកាមយេសាតាជីវន្តាហារហេតុកម្មនុញ្ញងភោជនាងសាពេលផន្តុមេមេចេតសាទេ